វត្តមានរបស់លោក Antony Blinken នៅកម្ពុជានឹងអាចជំរះភាពមិនយល់គ្នាមួយចំនួនរវាងកម្ពុជាអាមេរិក កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 55 នឹងចាប់ផ្ដើមជាផ្លូវការនៅថ្ងៃទី 3 ខែសីហា ស្អែក ដែលមានការចូលរួមពីរដ្ឋមន្ត្រីការបរទេសអាស៊ានចំនួន 9 រូប រួមនឹងរដ្ឋមន្ត្រីការបរទេសនិងតំណាងនានារបស់ប្រទេសនានាជាច្រើនទៀតដែលកម្ពុជាបានអញ្ជើញក្នុងនាមជាម្ចាស់ផ្ទះ កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅភ្នំពេញពេលនេះក៏នឹងមានការចូលរួមពីរដ្ឋមន្ត្រីការបរទេសអាមេរិករដ្ឋមន្ត្រីការបរទេសរុស្ស៊ី តែមិនមានរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែននិងភូមាទេ រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Antony Blinken នឹងចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 55 នឹងកិច្ចប្រជុំពាក់ព័ន្ធដែលរៀបចំឡើងនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចាប់ពីថ្ងៃទី 3 ដល់ថ្ងៃទី 5 ខែសីហាឆ្នាំ 2022 នេះកិច្ចប្រជុំនេះដែរក៏មានការចូលរួមពីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេជីឡូរ៉ូរួមនឹងរដ្ឋមន្ត្រីការបរទេសនៃប្រទេសឧស្សាហកម្មជឿនលឿននិងតំណាងជាច្រើនទៀតប្រមាណជាង 30 ប្រទេស នៅតំបន់អាស៊ានរដ្ឋមន្ត្រីការបរទេសអាស៊ានចំនួន 9 នឹងមានវត្តមាននៅក្នុងកិច្ចប្រជុំនេះ តែមិនមានភូមិមាដោយរដ្ឋាភិបាលរបបសឹកមួយនេះត្រូវគេផាត់ចោលព្រោះតែមិនបានអនុវត្តជាផ្លែផ្កានៅកិច្ចព្រមព្រៀងឯកច្ឆន្ទទាំង 5 ចំណុចរបស់អាស៊ានទាក់ទងទៅនឹងការចូលរួមរបស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Antony Blinken នៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានលើកទី 55 នេះលោកវ៉ាន់ប៊ុនណាអ្នកសិក្សាស្រាវជ្រាវមួយរូបនៅវិទ្យាស្ថានផ្នែកសម្រាប់សហប្រតិបត្តិការនិងសន្តិភាព បានមើលឃើញថាសហរដ្ឋអាមេរិកចង់បង្ហាញពីការបដិញ្ញាចិត្តរបស់ខ្លួននៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកនិងជាការផ្ដល់តម្លៃដល់សមាជិកអាស៊ានដែលជាទូអង្គសំខាន់ក្នុងទំនាក់ទំនងសេដ្ឋកិច្ចនិងនយោបាយនៅក្នុងតំបន់តាមលោកវ៉ាន់ប៊ុនណាការចូលរួមរបស់លោកភ្លីនខេនពេលនេះក៏ជាការពង្រឹងឥទ្ធិពលរបស់ខ្លួនបន្ថែមទៀតនៅក្នុងតំបន់អាស៊ាននិងមានឱកាសលើកឡើងពីកង្វល់នានាជាមួយនឹងមេដឹកនាំប្រទេសមហា
បរទេសអាស៊ានអាមេរិកលោកនឹងធ្វើដំណើរទៅទីក្រុងម៉ានីលប្រទេសហ្វីលីពីនដើម្បីជួបជាមួយប្រធានាធិបតីហ្វូឌីណែនរ៉ូម៉ែលដេសម៉ាហ្គូសនឹងរដ្ឋមន្ត្រីការបរទេសអេនរិចមែនណាលូដើម្បីពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងពង្រឹងសមត្ថភាពអាមេរិកហ្វីលីពីនI'ma make hella sure that I don't become you. Ha! Have no regrets.